ជំរាបសួរពុកម៉ែបងបងអូននៅក្នុង Facebook ទាំងនៅទីជិតទាំងនៅទីឆ្ងាយនិងនៅគ្រប់ទីកន្លែងនិងនៅគ្រប់បណ្ដាប្រទេសនិងទូទាំងប្រទេសខ្មែរឃើញនៅខ្ញុំដល់ទីកន្លែងណានាងខ្ញុំជំរាបសួរទាំងអស់តែម្ដងថ្ងៃនេះនាងខ្ញុំឆ្លៀតពេលបន្តិចមកតប comment បងបងអូនអូនគាត់សួរខ្ញុំជាច្រើនខ្ញុំតបគាត់អត់ទាន់សូមអធ្យាស្រ័យបងប្អូនព្រោះខ្ញុំជិបរវល់មើលគេផងតប chat ផងតបគាត់អត់ទាន់សូមអធ្យាស្រ័យណាបងប្អូនមានអូនគាត់ចូល comment ខ្ញុំចង់ឲ្យបងមើលឲ្យខ្ញុំបាត់របស់ តើបាត់នៅកន្លែងធ្វើការឬមួយក៏នៅកន្លែងគេហៅថាកន្លែងគេងចាមួយទៀតអូនគាត់សួរមួយទៀតគាត់សួរថាតើបងចេះមើលអត់តើការមើលនេះតម្លៃប៉ុន្មានចាខ្ញុំសូមបញ្ជាក់អូនណោះចាដូចថាបើអូនចង់មើលពីរស័យឬក៏ក្រុមគ្រួសារឬក៏ដៃផ្ទះឬការរនុរបស់អូនឬក៏អូនចង់មើលពីគេចម្ពាកប្រាក់រឿងរឿងការរស់ស៊ីឬក៏អូនបាត់របស់ចង់មើលឬក៏អូនចង់មើលពីដៃផ្ទះឬក៏រឿងអ្វីមួយអូនការមើលនេះអូនសួរថាតម្លៃប៉ុន្មានការមើលនេះជូនបងប៉ុន្មានការមើលនេះនៅលើចិត្តអូនជូនអត់បានកំណត់ទេហើយការមើលនេះដូចបងបញ្ជាក់ឲ្យបន្ថែមទៀតអូនបងប្អូនតែងតែសួរខ្ញុំថាការមើលនេះច្បាស់អត់ត្រង់អត់ត្រូវអត់ការមើលនេះមិនច្បាស់មិនត្រង់មិនត្រូវ100%ទេបងប្អូនខុសខ្លះត្រូវខ្លះសូមអធ្យាស្រ័យបើអូនចង់ដឹងកាន់តែច្បាស់ថាអូនបាត់របស់បាត់នៅកន្លែងធ្វើការឬមួយក៏នៅកន្លែងគេងអូនចូលកន្លែង chat អូនអូនម្នាក់ទៀតគាត់សួរខ្ញុំថាគាត់អត់បានចូលជា comment ក្នុងវីដេអូទេគាត់ចូលក្នុងការ chat គាត់សួរថាបងខ្ញុំសុំសួរមួយបងការមើលនេះបងមើលតាមសន្លឹកបៀឬមួយក៏យ៉ាងណាព្រោះអីបងប្អូនគាត់មានចម្ងល់តាំងបញ្ជាក់ថាការមើលនេះអត់មានមើលតាមសន្លឹកបៀទេអូនខ្ញុំសុំបញ្ជាក់ត្រង់កន្លែងនេះព្រោះអីចានេះគឺរឿងពិតកើតឡើងចំពោះខ្ញុំហើយមិនមែននិយាយទៅចង់ល្បីគឺបងប្អូនគាត់ពេញចិត្តឬក៏គាត់ចូលចិត្តគាត់ពេញចិត្តគាត់ឲ្យជាមេដៃជាបេះដូងជាការសៀគាត់ចូល comment ពាក្យល្អចានេះគឺរឿងពិតកើតឡើងចំពោះបងតែម្ដងមិនមែនគេហៅថាមើលតាមសន្លឹកបៀទេបងប្អូនខ្ញុំចង់បញ្ជាក់ថាចេះណោះបើនិយាយទៅសាច់រឿងខ្ញុំមានទាំងជាតិមុនមានទាំងជាតិនេះចាខ្ញុំចង់បញ្ជាក់ថាចេះណោះអូនចាការមើលនេះគឺកូនចូលរូបតែបងប្អូនមួយចំនួនចាគាត់នៅគេហៅថាភូមិណាំតៅណោះគាត់សួរថាអានេះឯងអ្នកគ្រូកូនក្រចាខ្ញុំចង់បញ្ជាក់ថាខ្ញុំអត់មានកូនក្រអត់មានអ្វីទេខ្ញុំចង់បញ្ជាក់ថាចេះណោះបងប្អូនរឿងនេះគឺរឿងពិតក៏ឡើងចំពោះខ្ញុំចាខ្ញុំចង់បញ្ជាក់ថាកូនខ្ញុំដែលឈ្មោះទេពធីតាបុប្ផាសវណ្ណគាត់មកចាប់កណិតនេះមិនមែនជាកូនក្រហើយក៏មិនមែនជាកូនមនុស្សដែលខ្ញុំចង់បញ្ជាក់ចេះណោះបងប្អូនចាបើនិយាយទៅចាមានទាំងជាតិមុនមានទាំងជាតិនេះបើជម្រាបជូនទៅបងប្អូនចាមួយចំនួនដែលគាត់អត់ជឿគាត់ថាអួតចង់ល្បីចាដល់ថាបងប្អូនមួយចំនួនក៏គាត់ជឿចេះណោះចាមិនថាអ្នកស្រុកអ្នកភូមិខ្ញុំទេទេខ្ញុំអត់បានបង្ខំទេចានេះនៅលើបងប្អូនគាត់ជឿឬក៏មិនជឿទេប៉ុណ្ណោះឯងចាខ្ញុំអត់បានជម្រាបជូនទេព្រោះអីខ្ញុំធ្លាប់ជម្រាបជូនបងប្អូនគឺយូរហើយចាបើនិយាយទៅតាំងពីមុនសង្គ្រាមតាំងពីចាំងពីខ្ញុំអត់ទាន់គេហៅថាបងប្អូនស្គាល់ច្រើនតាំងពីភឿនខ្ញុំតាំងពី4 4000ជាងជាងនេះណោះតែរាល់ថ្ងៃនេះគឺអរគុណបងប្អូនទាំងអស់ណាស់ដែលគាត់គេហៅតាមដានខ្ញុំគឺច្រើនមែនទែនរហូតដល់26000ជាងនេះណាចារាល់ថ្ងៃនេះបងប្អូនក៏តាមដានច្រើនខ្ញុំចង់បញ្ជាក់ថារឿងខ្ញុំនេះមិនមែនការមើលតាមសន្លឹកបៀហើយក៏មិនមែនខ្ញុំមានកូនក្រោះអ្វីទេបើនិយាយទៅគឺរឿងពិតទេវតាចាស់សយអ្វីចាទេវតាសយផ្លែមៀនចានៅពេលដែលគាត់ចុះមកឋានកណ្ដាលក៏សយផ្លែមៀនចាគាត់នៅឋានលើក៏សយផ្លែមៀនតែសយរបស់ទីមចានៅពេលដែលកូនខ្ញុំតាទៅតាំងសមាធិចំនួន7ថ្ងៃចាគាត់ចង់ដឹងថាគាត់មើលច្បាស់អត់ណោះចាខ្ញុំចង់បញ្ជាក់ថាគាត់មើលទៅខុសច្រើនត្រូវតិចតែគាត់នៅតែសយផ្លែមៀននៅពេលដែលគាត់ទៅតាំងសមាធិចំនួនកន្លះខែទៅលើក្រោយគាត់ចង់ដឹងថាគាត់មើលត្រូវក៏ខុសគាត់គាត់មើលពីប្អូនប្រុសខ្ញុំមុនគេណាមុនដំបូងចានៅពេលដែលមើលទៅត្រូវច្រើនខុសតិចចាដូច្នេះខ្ញុំចង់បញ្ជាក់ថាការមើលនេះមិនច្បាស់មិនត្រង់មិនត្រូវ100%ទេតែរាល់ថ្ងៃនេះខ្ញុំចង់បញ្ជាក់ថាគាត់ឈប់សយផ្លែមៀនហើយចាបងប្អូនខ្ញុំចង់បញ្ជាក់ចេះណោះចាខ្ញុំអត់មានកូនក្រចាឬក៏គេហៅថាមើលតាមសន្លឹកបៀទេគឺចូលរូបហើយចូលរូបនេះចាមិនមែនចូលរូបគឺកូនក្រទេគឺនិយាយទៅគឺរឿងពិតចាបើនិយាយសាច់រឿងខ្ញុំគឺកន្លះម៉ោងណាបងប្អូនចាបានចប់ចាមានទាំងជាតិមុនមានទាំងជាតិនេះចាដូច្នេះហើយមនុស្សយើងគឺដូចថាពីជាតិមុននិងជាតិនេះចារូបមិនដូចគ្នាទេពីជាតិមុនខ្ញុំរូបផ្សេងជាតិនេះក៏ខ្ញុំគេហៅថារូបផ្សេងចាពីជាតិមុនគឺរូប រូបខ្ញុំគឺមុខខ្លីចាតែជាតិនេះគឺ ចំោមិនចំជាចំោះទេគឺពិតចាខ្ញុំចង់បញ្ជាក់ចេះណោះចាដូច្នេះហើយចាខ្ញុំចង់បញ្ជាក់ថាមិនមែនមានខ្ញុំមានកូនក្រដូចបងប្អូននិយាយនោះទេចាខ្ញុំចង់បញ្ជាក់ថាចេះណោះគឺអត់មានខ្ញុំចង់បញ្ជាក់ចេះណោះចាហើយក៏មិនមែនមើលតាមសន្លឹកបៀដែរខ្ញុំចង់បញ្ជាក់ចេះណោះការមើលនេះគឺចូលរូបកូនខ្ញុំទេពធីតាបុប្ផាសវណ្ណនេះគាត់គេហៅថាមកពីឋានលើនេះមិនមែនជម្រាបជូនចង់បីឬក៏អ្វីទេបងប្អូនតែបើបងប្អូនមិនជឿក៏បងប្អូនអូសរំលងបានណាចាវីដេអូខ្ញុំតែបើបងប្អូនជឿក៏បងប្អូនធ្វើតាមទេវតាចាសយផ្លែមានមកឋានកណ្ដាលគាត់ចុះមកឋានកណ្ដាលក៏សយផ្លែមានចាគាត់ចានៅឋានលើក៏សយផ្លែមានតែសយរបស់ទីបតែបើបងប្អូនចាគាត់ថ្វាយចាពេលគាត់ថ្វាយឬមួយក៏គាត់ថ្វាយទេវតាឬមួយក៏គាត់ថ្វាយព្រាលថ្ងៃសិលឬមួយក៏គាត់ថ្វាយអ្វីមួយណាបងប្អូនចាពេលចូលឆ្នាំណាបងប្អូនថ្វាយគឺដូចថាផ្លែមានចាយកពីដូចគេហៅថាកាត់មកស្អាតណាពីស្មើនេះទៅចេះណាតែឲ្យជៀបតងអត់ឲ្យយកអាផ្លេសទេបងប្អូនចាគឺអត់ឲ្យយកអាជៀបលើកទេគឺកាត់មកស្អាតចាប៉ុណ្ណេះចាបើគាត់មិនមានប្រាក់ក៏ដាក់តែកន្លះគីឡូទេបើសិនតែគាត់មានប្រាក់ក៏ដាក់1គីឡូតែប៉ុណ្ណោះឯងខ្ញុំចាំជែកចេះណោះចាទេវតាសយផ្លែមានចុះចុះមកឋានកណ្ដាលក៏សយផ្លែមាននៅឋានលើក៏សយផ្លែមានតែសយរបស់ទីបដូច្នេះហើយបងប្អូនតែនេះគឺខ្ញុំដែលថានៅពេលកូនក៏ខ្ញុំប្រាប់ណោះបងប្អូនដែលគាត់ហាត់សិល្បៈណោះចាដូច្នេះគាត់ឲ្យគេហៅថាបាច់ផ្កាបាច់ផ្កាពើលឿងផ្កាពើលឿងនេះតំណាងឲ្យភាពរុងរឿងណាខ្ញុំក៏អត់ដេញដេលនៅពេលឮគាត់ប្រាប់ក៏ខ្ញុំក៏ប្រាប់បងប្អូនទេបើបងប្អូនមិនជឿក៏ចាអូសរំលងបានតែបើបងប្អូនជឿក៏ដូចថាស្ដាប់ទៅណាចាបងប្អូនខ្ញុំចង់បញ្ជាក់ថាចេះតែរឿងខ្ញុំសាច់រឿងខ្ញុំនេះគឺដូចថាបើនិយាយដំណើរដើមរឿងគឺវែងចាមានទាំងជាតិមុនមានទាំងជាតិនេះចាបើនិយាយទៅគឺកន្លះម៉ោងចាខ្ញុំអត់មានគេហៅថាកូនក្រក់ឬក៏ចាស់មើលតាមសន្លឹកបៀទេតែបងប្អូនមួយចំនួនក៏គាត់គេហៅថាបានតាមដានវីដេអូខ្ញុំតាំងពីដើមគាត់ដេញតែមួយចំនួនគាត់ទៅឃើញទៅគាត់មានចម្ងល់គាត់សួរចាអត់អីទេខ្ញុំនឹងតបបងប្អូនចាស់ជានិច្ចណាបងប្អូនចាវីដេអូនាងខ្ញុំមានតែប៉ុណ្ណេះឯងជូនពរបងប្អូនទាំងនៅទីជិតទាំងនៅទីឆ្ងាយនិងនៅគ្រប់ទីកន្លែងនិងនៅគ្រប់បណ្ដាប្រទេសនិងទូទាំងប្រទេសខ្មែរជូនពរគាត់ធ្វើដំណើរសុវត្ថិភាពនិងការរកស៊ីមិនបានត្រជាក់ត្រជុំគ្រប់គ្រប់គ្នា។